សួស្តីអ្នកទាំងអស់គ្នាបន្ទាប់ពីយើងបានសិក្សាអំពីរៀនអំពីការដាក់កូនត្រីចិញ្ចឹមឥឡូវនេះយើងចាប់ផ្ដើមសិក្សាបន្តទៀតអំពីប្រភេទចំណីដែលមាននៅក្នុងមូលដ្ឋានប្រភេទចំណីដែលមាននៅក្នុងមូលដ្ឋាននេះគឺយើងមានគោលបំណងចង់ឲ្យយើងស្វែងយល់អំពីការប្រើប្រាស់ចំណីដើម្បីឲ្យសមស្របក្នុងការចិញ្ចឹមត្រីរបស់យើងហើយនឹងដែលមាននៅក្នុងមូលដ្ឋានរបស់យើងស្រាប់ក្នុងនោះមានចំណីដូចជាបាទដូចជាជន្លេនដៃជន្លេនក្រហមបាទកណ្ដៀអង្ក្រងមីមមៀកនេះក៏សិតជាចំណីសម្រាប់ត្រីយើងដែលឲ្យត្រីយើងស៊ីហើយមួយវិញទៀតអាចំណីដែលមានដូចជារុក្ខជាតិពណ៌បៃតងនោះដូចថាមានចកបាយទាមានសរាយជូមានចន្ទុលភ្នំមានកូនកក់ទាំងអស់នេះហើយសិតជាចំណីសម្រាប់កូនដាក់ឲ្យត្រីយើងស៊ីហើយមួយទៀតដូចជាចំណីដែលក្នុងដែលមានស្រាប់នៅក្នុងផ្ទះយើងដែលយើងថាកាក់សំណល់ផ្ទះបាយនោះបាទកាក់សំណល់ផ្ទះបាយពពួកបន្លែបៃតងនេះគឺជាចំណីសម្រាប់ឲ្យត្រីយើងស៊ីដែរហើយនឹងតកួនស្លឹកត្រកួនស្លឹកត្រសក់ស្លឹកស្បៃបាទហើយនឹងកន្ទក់ឬក៏ចុងអង្កបាទចុងអង្កសម្រាប់ឲ្យត្រីយើងស៊ីហើយចំណែកពពួកសត្វចន្លេនហ្នឹងក៏មានបូករួមជាមួយកណ្ដៀរផងដែរបាទកណ្ដៀរហ្នឹងក៏ជាចំណីសម្រាប់ឲ្យត្រីយើងស៊ីមានការលូតលាស់ធំបានឆាប់រហ័សនឹងដូចនេះខ្ញុំសូមនិយាយបកក្រោយហ្នឹងក៏ដូចជាបញ្ជាក់បន្ថែមអំពីសារៈប្រយោជន៍នៃការចំណីប្រយើងប្រមូលចំណីធម្មជាតិដែលមាននៅក្នុងមូលដ្ឋានរបស់យើងស្រាប់ដូច្នេះយើងជាពពួកចន្លៀនយើងចន្លៀនក៏យើងដឹងហើយថាចន្លៀនវានៅលើមូលដ្ឋានរបស់យើងតាមតំបន់រៀងខ្លួននេះថាចន្លៀនដីនេះគឺវាមានពីរប្រភេទបាទមួយគឺចន្លៀនក្រហមពីរទៀតគឺហៅថាចន្លៀនដែកបាទឬក៏ចន្លៀនអ្វីទៅតាមតំបន់ដែលហៅរៀងខ្លួននេះគឺថាពពួកចន្លៀនទាំងអស់នេះគឺវាធ្វើឲ្យងាយស្រួលក្នុងការលូតលាស់របស់ត្រីហើយក៏វាធ្វើឲ្យកាត់បន្ថយពីការប្រាក់ចំណាយយើងទៅទិញចំណីពីផ្សារឬចំណីបាវចំណីក្របយកមកឲ្យស៊ីអានោះធ្វើឲ្យវាលូតលាស់លឿនហើយចំណែកចលៀនក្រហមបាទចលៀនក្រហមក៏មានពីរដែរបាទក្នុងនោះគឺមានចលៀនមួយចលៀននាំចូលបាទក្រៅប្រទេសបាទដូចជាចលៀនក្រហមគេចាំពីលិមក់គូបាទលិមក់គូឬក៏វាលិមក់មាន់គេដាក់ឲ្យវាពងកូនបានមិនគិតថារដូវប្រាំងឬរដូវវស្សាឯចំណែកកណ្ដៀបាទកណ្ដៀបងប្អូនក៏ដឹងហើយស្ដាប់ហើយថាតំបន់ខ្លះគឺងាយស្រួលក្នុងការរកបាទងាយស្រួលក្នុងការរកហើយក៏ជាពពួកដែលមានប្រូតេអ៊ីនខ្ពស់បាទពពួកមានប្រូតេអ៊ីនខ្ពស់ C បាទតែមុននឹងឲ្យវាស៊ីយើងត្រូវតែដំវាហើយយើងរែងបាទយើងរែងជាកញ្ឆែងហ្នឹងដើម្បីរឹសកាកសំណល់ដែលដំដំដីដីហ្នឹងយកចេញយើងដាក់តែកណ្ដៀឲ្យវាស៊ីបានហើយហើយមួយទៀតនិយាយពីសារៈប្រយោជន៍នៃការរុក្ខជាតិបៃតងដែលដាក់ឲ្យត្រីយើងស៊ីគឺវាងាយស្រួលបាទងាយស្រួលក្នុងការរកបាទរកបាទដូចជាចោបបាយទាបាទចោបបាយទាហើយស្លឹកតកួនស្លឹកអីនេះគឺយើងធ្វើឲ្យនៅបរិស្ថានជុំវិញផ្ទះយើងបានស្អាតបាទបើតកួនវាដុះពេញទឹកពេញដីហ្នឹងគឺយើងអាចបោចមកយើងយកមកច្រាមវាឲ្យវាខ្លីៗទៅឲ្យវាដាក់ឲ្យត្រីស៊ីទៅក៏បានយើងបបោឲ្យត្រីស៊ីក៏បានហើយដូចជាចោបបាយទាវាមាននៅក្នុងស្រះស្រាប់បាទយើងដួសយកមកចាក់ឲ្យស៊ីឬក៏ចតុលភ្នំកូនកក់ដែលយើងបោចពីសរាយជូតែយើងបោចពីគល់សន្ទូងរបស់យើងមកគឺយើងយកមកដាក់ឲ្យស៊ីធ្វើឲ្យវាការលូតលាស់របស់សន្ទូងយើងក៏កើនឡើងផលក៏បានអាការចំណាយទៅទីក្នុងផ្សារក៏បានរីឯចំណីដែលកាក់សំណល់ផ្ទះបាយវិញកាក់សំណល់ផ្ទះបាយគឺជាទូទៅយើភាគច្រើនយើងច្រើនតែអត់ចាំទេយើងច្រើនតែចាស់ចោលឬក្រវែងចោលបាទបើសិនជាយើងប្រមូលកាកសំណល់ផ្ទះបាយនឹងយកមកដាក់ឲ្យត្រីយើងស៊ីបាទធ្វើឲ្យអនាម័យនៅគេហដ្ឋានយើងបានស្អាតហើយការធំធាត់របស់ត្រីយើងគឺវាបានលឿនកាត់បន្ថយការចំណាយដូចគ្នាដែរបាទដូច្នេះមេរៀនយើងថ្ងៃនេះសន្មតថាចប់ត្រឹមនេះសូមអរគុណអ្នកទាំងអស់គ្នាដែលបានយកចិត្តទុកដាក់សិក្សាមេរៀននៅថ្ងៃនេះយើងនឹងជួបគ្នាបន្តនៅមេរៀនឬក្រោយទៀតសូមអរគុណសូមជម្រាបលា